ការស្វែងរកនៅទីពឹងជារឿងសំខាន់ដែលប្រពន្ធត្រង់ត្រាស់សម្ដែងសម្រាប់ឲ្យមនុស្សយើងទាំងអស់គ្នានឹងពិចារណានៃទី1ញោមញាតពួកពុទ្ធបរិស័ទទាំងអស់នៅក្នុងថ្ងៃនេះញោមឧបាសិកានេនប្រារព្ធពិធីសង្ឃទានហើយអាត្មាភាពនៅភ្នំពេញជាមួយប្រគុណម្ចាស់នៅភ្នំពេញនឹងក្នុងបព្រឹកនឹងកម្មវិធីជាប់បន្តរហូតថ្ងៃត្រង់ក៏មិនមានពេលទំនេរគ្រប់គ្រាន់ដែរគឺរវល់ទាំងអស់អង្គតែម្ដងរហូតដល់និមន្តលោកវត្តគេមកផងប៉ុន្តែបានមករួបរួមជាមួយនឹងញោមញាតអស់រយៈកាលមួយព្រឹកនេះដើម្បីជាកិច្ចតបស្នងឆ្លងសធាដល់ញោមញាតនៅខេត្តតកែវទាំងអស់គឺទាំងអស់គ្នាដែលធ្លាប់មានឧបការៈគុណមកលើអាត្មាដែលមិនអាចរៀបរាប់បានហើយក៏មិនអាចរៀបរាប់ឲ្យអស់បាននោះម្ល៉េះហើយក៏សកចិត្តតស៊ូមករត់ចោលកិច្ចការនេះរវល់យ៉ាងច្រើនដើម្បីមកចូលរួមជាមួយញោមញាតអ្វីដែលនឹងត្រូវនិទានជូនញោមញាតក្នុងពេលនេះគឺសំដែងអំពីទីពឹងសម្រាប់មនុស្សឧបមាយើងមានផ្ទះនៅពេលដែលភ្លើងឆេះផ្ទះយើងមិនអាចបន្លត់ភ្លើងបានទេគឺយើងខំដណ្ដើមយកទ្រព្យពីវាខ្លះនៅពេលដែលភ្លើងឆេះអស់ទៅនៅសេសសល់ប្រមាណដែលយើងយកបានធ្វើជាដើមទុនរត់ទទួលទានទៀតប្រពន្ធទ្រង់យកសេចក្តីនេះមកប្រៀបធៀបជាមួយនឹងរូបរាងកាយមនុស្សយើងនឹងថាផ្ទះរូបរាងកាយយើងជាផ្ទះសូម្បីព្រះអង្គបានត្រាស់ដឹងឡើងបងថារួមមុខជាងធ្វើផ្ទះឃើញបងកាច់បំបាក់ផ្ទុំផ្លានផ្ទះចោលគឺព្រះអង្គលែងចាប់កំណើតកើតទៀតរីឯពួកយើងនៅកើតទៀតជាងនៅតែធ្វើផ្ទះរហូតផ្ទះនេះកាលណាវិចាស់ទ្រុតទ្រោមអស់គេធ្វើថ្មីមានន័យថាយើងស្លាប់ទៅយើងត្រូវតែកើតទៀតប៉ុន្តែអ្វីដែលស្លាប់គឺមច្ចរាជសេចក្តីស្លាប់នឹងលោកប្រៀបធៀបថាភ្លើងជាតិជ្រាបជាធិមរណៈមកកាត់ផ្ដាច់ទៅលោកពូលជាគៀនថាមួយថាអតតស្មឹងអគិរស្មឹងយ៉ាងនិហរតិភេជនាំងតន្តសហោតិអដ្ឋាយនោជាយ៉ាងតថដីអតិអេវមានតថកោលោកកោជរិយមរណេអ្នកចនិហរេទេវទានេនតនាំងហោតិសុនិភតំថាកាលណាបើភ្លើងឆេះផ្ទះហើយយើងមិនអាចបន្លត់ភ្លើងនឹងបានទេមានតែផ្លូវជញ្ជូនទ្រាប់ចេញដើម្បីទុកជាដើមទុនរត់ទទួលទានទៀតនៅពេលដែលភ្លើងនោះវាឆេះរួចទៅយ៉ាងណាបើបុគ្គលយើងនេះដឹងថារូបរាងកាយយើងមកតែត្រូវភ្លើងជាតិភ្លើងព្យាធិភ្លើងមរណៈកំពុងតែដុតរោលបដាបដាហើយយើងមកតែនឹងឆេះហើយមិនអាចបន្លត់បានទេត្រូវដណ្ដើមជញ្ជូនទ្រព្យចេញពីវាដោយការធ្វើបុណ្យនេះប្រពុតត្រង់សំដែងប្រាប់ការពៀភ្លើងឆេះផ្ទះគឺរូបរាងកាយយើងស្លាប់ក្មេងក៏មានចាស់ក៏មានមនុស្សច្រើនណាស់ច្រើនតែពោលថាចាំចាស់ចាំធ្វើបុណ្យក្មេងគិតសប្បាយឲ្យអស់ចិត្តសិនចាំចាស់ចាំគិតគូធ្វើបុណ្យប៉ុន្តែសេចក្តីស្លាប់មិនមែនចាំតែចាស់ទេក្មេងក៏ចេះស្លាប់ដែរបាទដូច្នេះបានប្រពន្ធឲ្យយើងនឹងខិតខំសន្សំសេចក្តីល្អបដាបដាមួយបែបទៀតព្រះអង្គឲ្យយើងស្វែងរកធម៌សម្រាប់ទីពឹងដែលលោកពោលថាទីពឹងនឹងមានប្រមាណថាមាន3ទីពឹងណាញោម
ប្រយ័ត្នតែគេសួរថាទីពឹងមានប្រមាណយើងទីពឹង3ទី1គេហៅថាអតិសរណៈទីពឹងខាងដើមទី2មជ្ឈមសរណៈទីពឹងកណ្ដាលទី3បច្ឈមសរណៈទីពឹងខាងក្រោយអតិពឹងខាងដើមគឺពឹងម៉ែឪតកើតឡើងដំបូងម៉ែឲ្យតែចេញពីប្របោមាត់មកហ្នឹងចេញមកហ្នឹងបើបើហ្នឹងរមម៉ែរពុកម៉ាក់ម៉ាក់ម៉ាក់ម៉ាម៉ាម៉ែម៉ែមឹមមឹមបំបំបើបើហ្នឹងប៉ាប៉ាពុកពុកចេញតែពីប្របោមាត់មកពឹងម៉ែពឹងឪទាំងអស់ហើយរហូតទៅដល់ថាមានរឿងស្អីបន្តិចជាមួយអញប្រាប់ម៉ែអាតែតិចប្រាប់ម៉ែហើយដល់លាអាងម៉ែអញ្ចឹងទៅគេគម្រាមទៀតឲ្យតែធ្វើឲ្យខុសណែប្រយ័ត្នម៉ែវាយដល់តាឥឡូវគេឃើញមនុស្សចាស់ហើយនៅកាន់ចរិតដូចកូនក្មេងគេឌឺឲ្យប្រយ័ត្នម៉ាក់វាយមានន័យថាគេចាត់ទុកថាយើងនឹងដូចកូនក្មេងវិញទេប្រយ័ត្នម៉ាក់ដឹងប្រយ័ត្នម៉ាក់វាយពឹងខាងដើមគឺពឹងមេដា3ដើមដល់តពឹងទី2ពឹងវៃកដាលពឹងទៅលើគ្រូអាចារ្យជាអ្នកផ្ដល់ចំណេះឲ្យយើងចេះសរសេរឲ្យយើងចេះអានចេះធ្វើការចេះរកទទួលទានចេះរកលុយចេះរកកាក់ចំណេះទាំងអស់ចេះពីគ្រូទោះបីគ្រូបង្រៀនផ្ទាល់ពីសាលាក្តីគ្រូបង្រៀនក្នុងផ្សារក្តីម៉ែឪបង្រៀនឲ្យលក់ឲ្យដូរក្តីយើងត្រូវរៀនពីគេចេះលក់ចេះដូរចេះរកទទួលទានចំណេះនឹងហើយជាទីពឹងសម្រាប់ចិញ្ចឹមខ្លួនក្នុងវ័យកណ្ដាលដល់តែពេលវ័យចុងក្រោយគ្មានអីទីពឹងទេមានតែបុណ្យមានតែសិលមានតែទានទេសម្រាប់ជាទីពឹងទោះមានទ្រព្យសម្បត្តិច្រើនយ៉ាងណាក្នុងមួយថ្ងៃបានតែមឹកកាពះហូបមួយឆ្អែតហើយសម្រាប់មលក់តែប៉ុណ្ណឹងដែរមហាធម៌អន្តរាគន្ធីគាត់ថាកាពះមនុស្សឆ្កែមួយស៊ីអត់ឆ្អែតទេប៉ុន្តែមហិច្ឆតារបស់មនុស្សគ្មានលេខដាក់មានន័យថាមនុស្សមិនមែនប្រាថ្នាត្រឹមតែមួយចំអែតទេប្រាថ្នាឡើងហូរហៀពោពាសទីបំផុតស្លាប់ចោលទៅវិញទៅទេដូច្នេះប្រាក់ខែអ្នកមានក៏ដោយអ្នកក្រក៏ដោយគឺក្នុងមួយថ្ងៃតែមួយចំអែតហើយសម្រាប់មនុស្សនៅបរាំងគេចាប់កូនក្មេងមួយយកដល់វាំងគេសួរកូនក្មេងនឹងធ្វើការស៊ីឈ្នួលគេថាណែបានប្រាក់ខែប្រមាណអណ្ណឆ្លើយថាខ្ញុំបានប្រាក់ខែប្រហែលស្ដាច់គេមើលងាយគេថាណែណែឯងប្រមាថស្ដាច់ស្ដាច់ប្រាក់ខែខ្ពស់ហើយណែឯងជាស៊ីឈ្នួលគេអញ្ចឹងថាបានប្រាក់ខែប្រហែលស្ដាច់គេចាប់យកទៅថ្វាយស្ដាច់ស្ដាច់សួរថាម៉េចបានជាណែឯងថាបានប្រាក់ខែប្រហែលយើងថាក្នុងមួយថ្ងៃហូបតែមួយឆ្មែតសម្រាប់មនុស្សហើយស្ដាច់ក៏ប៉ុណ្ណឹងដែរអញ្ចឹងដូចគ្នាបានថាប្រាក់ខែប្រហែលគ្នារងចាំវេនស្លាប់មុនហើយនឹងក្រោយតែប៉ុណ្ណោះស្ដេចយល់ដឹងពីកតេធរក៏មិនធ្វើបាបបុរសនោះរឿងស្វែងរកទីពឹងនឹងវាចេញមកពីបុគ្គលមួយចំនួនសម័យព្រះដូចជាចន្ទកៈសោករិកៈនិងគោខេតកៈជាដើមអ្នកចន្ទកៈសោករិកៈនឹងមុខលបគាត់សម្លាប់ជ្រូកមួយជីវិតសម្លាប់ជ្រូកទល់តាចាស់ហើយគោខេតកៈនឹងសម្លាប់គោមួយជីវិតទល់តាចាស់យើងទោះបីយើងរត់ទទួលទានមុខលបបែបណាក៏ដោយក៏ប៉ុន្តែដល់ទៅវ័យទី3ហើយស្វែងរកទីពឹងហើយលះបង់របស់ទាំងនឹងមកចូលកាន់សិលអាហ្នឹងយើងរួចខ្លួនអញ្ចឹងទៅប៉ុន្តែគេហ្នឹងគេអត់ឈប់ដល់ទៅពេលខ្លួនចាស់ចិត្តវាអត់ស្ងប់អារម្មណ៍អត់ស្ងប់
ធ្លាក់ខ្លួនឈឺអាជ្រូកដែលសម្លាប់ប្រមាណហ្នឹងវាស្រែកដាក់តិចឮតែសំឡេងជ្រូកស្រែកគាត់ស្រែកទៅតាមជ្រូកស្រែកស្រែករហូតដល់ឮដល់ព្រះហើយខោគេគោគេតកៈក៏ចឹងស្រែកតាមគូជាតងោះងោះឮដល់ព្រះភ័យណាស់ឲ្យព្រះអង្គជួយបានព្រះអង្គសំដែងឲ្យធរជាទីពឹងញោមញាតពុទ្ធបរិស័ទព្រះអង្គទ្រង់សំដែងថាប៉ាន់ដុបបាឡាសាវទាននិសិទ្ធខ្លួនអ្នកសពថ្ងៃជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងនៅក្នុងលោកយើងនេះស្លឹកឈើវាមានពណ៌ពីដំបូងមកពណ៌ត្រួយខ្ចីបៃតងខ្ចីបៃតងស្រស់រហូតដល់បៃតងចាស់ដល់ទីបំផុតពណ៌ដូចអីជាពណ៌លោកអញ្ចឹងលោកក៏ទៅដាក់ជាពណ៌លឿងលឿងសតនៈឃើញភ័យចិត្តជ្រុះចាក់តងទាំងអស់ស្លឹកឈើតពណ៌ដូចជាពណ៌លោកហើយរងចាំតែថ្ងៃទេឲ្យតែខ្យល់រៀងខ្លាំងតិចដាច់ម៉ាត់ហើយតែដាច់ហើយមិនបាច់រកគ្រូតទេមិនលាស់ដូចដើមបានវិញឡើយអញ្ចឹងប្រពន្ធថាបុគ្គលមនុស្សចាស់នេះជាបុគ្គលប្រៀបដូចស្លឹកឈើទុំមានពណ៌លឿងហើយបុណ្យបំរើនៃយមរាជគឺសេចក្តីស្លាប់និងប្រកាសនឹងមកដល់យកជីវិតយើងហើយស្បៀងសម្រាប់វិច្ស្ពីទៅតាមខ្លួនអត់មានទេសោកក្រៅហេតុទីប្រមត្តណោបាទដូច្នោះអ្នកទាំងឡាយចូលធ្វើនៅទីពឹងសម្រាប់ខ្លួនឯហើយនេះអាវាតដែលព្រះអង្គទ្រង់ក្រើនរំលឹកណាញោមសេចក្តីស្លាប់មុខទៅនឹងមានដល់យើងអញ្ចឹងហើយព្រះអង្គឲ្យយើងខំរកទីពឹងឯហើយអញ្ចឹងអ្នកណាដែលធ្វើអំពើបាបពីមុនមកអីដល់វ័យចាស់ហើយរមងរសាល់រធររអាសំគួរនឹងសម្រាប់ហើយចូលរទីពឹងគេតែមានម្នាក់ស្មាតោះទៅចោះវារឿងប៉ិតមិនគួរណានិយាយដើមគេបន្តិចទៅចោះគេកាប់ជ្រូកជាមួយគេរោស៊ីកាប់ជ្រូកហ្នឹងអាត្មាមិនថាទេអ្នកនេសាទដូចអ្នកអីក៏ដោយពីក្មេងមករោមិនរោទៅប៉ុន្តែដល់វ័យចំណាស់ហើយត្រូវតែឈប់ហើយគាត់ហ្នឹងគាត់អត់តន់ឈប់ទេនៅតែធ្វើស្រាប់តែយប់មួយគាត់ដេកយល់សពឃើញយំផ្បាលមកមកវងចាប់គាត់ចាក់កថាគាត់ប្រឹងរើពង្រះរើរួចភ្ញាក់ដឹងខ្លួនឡើងស្បត់ចាប់ពីថ្ងៃនឹងទៅលែងហ្មងលែងទៅហើយអញតោះឡគេចាប់អញចាក់កអញ្ចឹងបានថាអញភ័យប៉ុណ្ណាណាអាហ្នឹងគាត់យកសពឃើញផ្ទាល់ហើយវាសំដូចនឹងលោកទេរឿងរ៉ាវពីសម័យព្រះចន្ទកៈសូកករិកៈនគរខេតកៈបានព្រះអង្គឲ្យស្វែងរកទីពឹងហ្នឹងឥឡូវយើងគិតឃើញម្ដងទៀតរំលឹកឡើងវិញទីពឹងទី1ទីពឹងម៉ែអើទីពឹងទី2ទីពឹងគ្រូទីពឹងទី3គឺទីពឹងសិលទីពឹងស្បងទីពឹងទានទីពឹងសិលអាមិចបានថាសិលជាទីពឹងឲ្យចូលសិលមុនគេតម្រង់ព្រោះមនុស្សយើងមានសិលទោះបីស្លាប់ពេលណាវាគ្រាន់បើជាងអត់សិលញោមមើលណាគេទៅចំនួនជួញប្រែតាមសំពើតាមទុកអ្នកខ្លះសមាទានសិលឲ្យហើយស្លាប់មិនភ័យអ្នកខ្លះក៏អត់មានសិលក៏ពោធិសត្វជាតិមួយនោះព្រះអង្គក៏ទៅចំនួនតាមទុកគ្នា700នាក់នៅលើសំពៅស្រាប់ទៅដល់កដាលសមុទ្រសំពៅវាធ្លាយមនុស្សទាំងអស់មើលទៅមិនឃើញមានកោះត្រើយដឹងថាខ្លួនមុខទៅស្លាប់ហើយបាត់មិនចិត្តទេសំពៅនឹងនោះនាំគ្នាយំឲ្យទៅហឹងពេញនឹងពោធិសត្វនឹកថាសំបីអញស្លាប់វាហាក់ដូចតែគ្រាន់តែដូររូបទេដូរតែមួយភ្លែតអញកើតវិញឯងព្រោះមានសិលជាទីពឹងហើយអាចថាដូរពីមនុស្សទៅកើតជាទេវតាដូរពីរូបរាងអាក្រក់មកកើតរូបស្អាតព្រះអង្គអត់ភ័យព្រះអង្គមានសិលជាទីពឹងអង្គុយញ៉ាំសាប់តែគេសួរថាណេះគេកំពុងភ័យបន់ព្រះបន់ព្រំមិនឡនហើយឯងអង្គុយធ្វើថ្មឹងដូចជាគ្មានភ័យសោះណែងអាងអី
ខ្ញុំអត់ភ័យទេព្រោះខ្ញុំបានសមាទានសិលរួចហើយខ្ញុំបានថ្វាយខ្លួនរួចហើយខ្ញុំមានទីពឹងរបស់ខ្ញុំហើយបើស្លាប់ជាខ្ញុំកើតជាមនុស្សកើតជាទេវតាវិញទៀតខ្ញុំអត់ភ័យសោះអ្នកទាំងនឹងកំពុងតែភ័យស្រេចឥឡូវជួយខ្ញុំផងចុះសិលឡើងបើយើងសុំតពីអ្នកឯងខ្លះមកបានណាថាបានតើបានដឹងថាខ្លួនមុខតែស្លាប់នាំគ្នាសមាទានសិលទាំង700នាក់សមាទានទាំងអស់ចែកជា7ក្រុមមកក្រុម100នាក់ពួកទី1ឲ្យចប់ទឹកលិចត្រឹមកជើងពួកទី2ឲ្យចប់ទឹកលិចត្រឹមជង្គង់ពួកទី3ឲ្យសល់ចប់ទឹកលិចត្រឹមភ្លៅពួកទី4ឲ្យសល់ចប់ទឹកលិចត្រឹមចង្កេះពួកទី5ទឹកលិចត្រឹមសាច់ពួកទី6ទឹកលិចត្រឹមទ្រូងពួកទី7ឲ្យសល់ចប់ទឹកចូលដល់ចង្កេះល្មមស្រាប់តែពពុទ្ធិស័តផ្ដាំចំក្រោយថាអ្នកទាំងអស់គ្នាចូលរសាសល់យើងនឹងឲ្យជាប់កុំឲ្យដាច់យើងនឹងបានជាទីពឹងហើយយើងអត់ភ័យតែមកព្រោះស្លាប់បាត់ទាំងអស់គ្នាទៅទៅកើតក្នុងឋានសួគ៌ឲ្យព្រមទាំងអស់គ្នាទាំង700នាក់ហើយខ្ញុំគិតមើលរយៈពេលបានប្រមាណបើសមាទានទៅឲ្យទឹកចូលចមោះទៅហើយហ្នឹងបាន1ម៉ោងផងឃើញណាឲ្យតែមានសិលជាប់នៅនឹងខ្លួន1ម៉ោងក្តីមិននាទីក្តីវាមានប្រយោជន៍អញ្ចឹងស្រាប់ប៉ុតទៅកើតនៅឯតាបតឹងភ្ញាក់ឡើងមើលខ្លួនដូចតែងើបពីដេកមកពីណាចេះអញឲ្យបានជាទេវតាឲ្យព្រមព្រៀនពិចារណាមើលថាអូអញបានសមាទានសិលមុននឹងស្លាប់សមាទានពីណាសមាទានពីគ្រូអាចារ្យមួយនោះអូគ្រូអាចារ្យនេះមកកើតនៅនេះដែរវាមានកពស់12យោជន៍នៅកដាលគេជ្រះថ្លាណាស់នាំគ្នាចុះមកគាល់ព្រះអង្គញោមញាតពុទ្ធបរិស័ទទេវតានឹងនាំគ្នាចុះមកគាល់ព្រះអង្គទាំងយប់ញ៉ាំងវត្តជាតិពុនឲ្យភ្លឺតែងតែម្ដងដោយខែរះពីយ៉ាងមកដល់ពូលពាកមួយម្នាក់មួយម្នាក់ទេវតាមួយពូលថាសភិរេវៈសមាសេថៈសពិកុភេតសន្តវង្សតੰតធម្មមញ្ញាយៈបញ្ញាំងលកតិនេយតោបបិទ្ធព្រះអង្គដោយចម្រើនបកុលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសពបរោះអ្នកដែលល្អល្អទៅសែគប់រមនុស្សល្អសែគប់រមនុស្សត្រឹមត្រូវសែគប់រមនុស្សចេះដឹងហើយសេចក្តីអាក្រក់មិនមានដល់បុគ្គលនឹងទេសេចក្តីល្អរមែងមានដល់បុគ្គលនឹងទេវតាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងអ្នកត្រឹមត្រូវអ្នកសប្បុរសអ្នកចេះដឹងប្រព្រឹត្តតាមអ្នកចេះដឹងនឹងទៅបុគ្គលនឹងឯងរមែងបាននៅបញ្ញាមួយទៀតថាបុគ្គលត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសប្បុរសធ្វើសេចក្តីរីករាយស្និទ្ធស្នាលជាមួយនឹងសប្បុរសកាលណាដឹងច្បាស់នៅធររបស់សប្បុរសនោះហើយរមែងរុងរឿងក្នុងចំណោមមហាជនមែនទេញោមឲ្យទាំង700នាក់ពូលមួយម៉ាត់ម្នាក់តលទៅចប់ហើយសួរទៅព្រះបបិទ្ធព្រះអង្គដោយចម្រើនពាក្យខ្ញុំព្រះអង្គមួយណាពិរោះជាងមួយណាប្រពន្ធថាអ្នកទាំងអស់គ្នាពាក្យអ្នកទាំងអស់គ្នាពិរោះទាំងអស់ប៉ុន្តែពិរោះទៅតាមបែបទៅតាមយ៉ាងអ្នកទាំងអស់គ្នាចាំស្ដាប់ពាក្យតថាគតវិញម្ដងមើលព្រះអង្គថាសភិរេវៈសមាសេថៈសពិកុពេតសន្តវង្សតੰងវធមមញ្ញាយៈសពតុខាបមុញ្ញតុថាបុគ្គលយើងទាំងអស់គ្នានឹងត្រូវតែចូលទៅអង្គុយគៀកចិត្តជាមួយនឹងសប្បុរសអ្នកណាគេអ្នកល្អគេអ្នកត្រឹមត្រូវគេអ្នកចេះដឹងហើយប្រព្រឹត្តតាមធម៌របស់សប្បុរសឃើញគេលះបង់អីឃើញគេធ្វើបុណ្យឃើញគេធ្វើយ៉ាងម៉េចធ្វើតាមគេទៅបើដឹងច្បាស់នៅធម៌របស់សប្បុរសហើយប្រព្រឹត្តតាមសប្បុរសនឹងទៅរមែងរួចចាក់ទុកណែពាក្យនេះបានប្រោះកសាមាននៃគ្រប់គ្រាន់យោមញិនពុទ្ធបរិស័ទអញ្ចឹងលើកឡើងថាដោយសារខ្លួនចិត្តស្លាប់បែមរអ្នកមានសិលសែបគប់ជាមួយអ្នកមានសិលជាទីពឹងឃើញនេះបានពេលខ្លីក៏គ្រាន់បាជាងអត់អញ្ចឹងបានមូកលៀនអាណិតចោលទាំង500គេបដាយកទៅសម្លាប់អាណិតណាស់
មកជាតិគ្នាកើតមកអត់តាន់បានធ្វើប៉ុនរស៊ីទៅលួចគេឥឡូវគេចាប់បានយកទៅសម្លាប់ទាំងអស់បើមានសិលបន្តិចបន្តួចគ្រាន់បានកើតជាទេវតាជាមនុស្សបើអញ្ចឹងមោកលៀនទៅសុំពេជ្ឈឃាតកុំអាសម្លាប់គ្នាសុំឲ្យសិលចៅមកផ្លែសិនពេជ្ឈឃាតក៏ព្រមឲ្យសិលចៅចៅទាំង500ទទួលសិលញោមទទួលសិល5រួចស្រេចហើយមោកលៀនប្រាប់ថាអ្នកទាំងអស់គ្នារសាសិលនឹងឲ្យបានជាប់កុំឲ្យដាច់អីសោះនៅពេលនោះជីវិតស្លាប់ក៏ស្លាប់ចុះខ្លួនឯងមានសិលហើយបានសិលជាទីពឹងដល់តែគេសម្លាប់អស់ទាំង500អ្នកហ្នឹងទៅកើតក្នុងឋានសួគ៌ទាំងអស់អញ្ចឹងអំពើបាបលួចគេនឹងវាទៅណាថាបាបវាអត់បាត់ទេក៏ប៉ុន្តែយើងរៀបស្លាប់យើងមានសិលដូច្នេះយើងទៅកាន់កន្លែងឋានសួគ៌សិនចាំអស់បុណ្យចាំទៅបាបអញ្ចឹងវាបានពេលមានឱកាសជួនកាលគេឲ្យមកកើតជាមនុស្សសិនអញ្ចឹងដែរទៅយើងអាចមានពេលធ្វើបុណ្យតទៀតអាបាបជាពាក់គេមែនប៉ុន្តែយើងបានពេលធ្វើបុណ្យអញ្ចឹងបានថាមុននឹងធ្វើអីទាំងអស់មុននឹងស្លាប់អីជាដើមនឹងបានសមាទានសិលសំបីតិចតួចក្រាន់បាមុននឹងវេចង្ហាន់ប្រគេនប្រសង់ក៏ឲ្យសមាទានសិលអ្នកខ្លះមានានសមាទានឯខ្លាចដាច់អញមិនតាន់ថ្វាយខ្លួនវាមិនតាន់ដាច់ភ្លាមទេណាបើសិនជាល្ងាចនឹងដាច់ក៏យើងសមាទានឲ្យភ្លាមសិលកំពុងឲ្យស្អាតចូលប្រគេនពេលនឹងបានបុណ្យពេញមានតាបីតាយើងក៏អាចទទួលបានណោះដោយសារយើងមានសិលមួយទៀតអ្នកមានសិលនឹងទៀតក្រៅពីការពារជីវិតយើងហើយនឹងវាអាជីវិតមិនទៀងហើយវាអាចថែរក្សាជីវិតយើងឲ្យបានរស់វែងតទៅមុខពីព្រោះអ្នកដែលមានសរណគមជាពិសេសអ្នកថ្វាយខ្លួនដោយព្រឹកមិញអញ្ចឹងថ្វាយខ្លួនមានសរណគមជាទីពឹងបើសិនជាយើងមានកម្មពារជាមួយខ្មោចព្រាយអមនុស្សកាកដែលវាត្រូវមកយកជីវិតយើងមកបៀតបៀនយាយីជីវិតយើងវាលែងហ៊ានហើយពីព្រោះអីយើងខ្លាចជាកូនសត្វព្រះយើងថ្វាយខ្លួនខ្លាចជាកូនសត្វព្រះអញ្ចឹងអមនុស្សខ្មោចព្រាយការកណៃបីសាចកាចកាចមិនហ៊ានធ្វើឲ្យយើងកើតទៀតទេពីព្រោះយើងខ្លាចជាកូនសត្វព្រះទៅហើយបរោះម្នាក់ជាអ្នកមានសិលមានពួកម៉ាក់អត់ដែលមានសិលសោះអពុអត់ដែលមានសិលនឹងវាធ្វើអំពើបាបកម្មត្រូវជាប់កម្មពៀជាមួយខ្មោចព្រាយមួយដែលវាត្រូវមកយកជីវិតដល់ថ្ងៃមនុស្សខ្មោចព្រាយនឹងមកយកជីវិតអពុម៉ាក់ដែលគេមានសិលគេមិនលេងផ្ទះនឹងគេមកគេមានសិល5គេមានសរណគមជាទីពឹងខ្មោចព្រាយបីសាច់វាមិនហ៊ាននៅពីលើវាមិនហ៊ានចូលផ្ទះនឹងវានៅពួនទៅខាងក្រៅផ្ទះនឹងរហូតហើយបរោះអ្នកមានសិលមកលេងនឹងដេកនៅផ្ទះនឹង7ថ្ងៃដេកយប់ឡើងសូត្រធម៌នមស្ការបរតនៈត្រៃព្រឹកល្ងាចអមនុស្សវាឃើញតែគេសុំដល់នៅពុទ្ធពធប្រសង់ជាទីពឹងវាអត់ហ៊ានចូលរហូតតែចាំនៅខាងក្រៅផ្ទះដល់ថ្ងៃទី7បរោះគេអ្នកមានសិលនឹងគេលាពួកម៉ាក់ទៅផ្ទះវិញអមនុស្សវាចាំយូរហើយវាចូលមកដល់និមិត្តឲ្យឃើញភ្នែកស្រស់មានប្រប៉ុណ្ណាណៃស្រាប់ប្រសាណៃមកធ្វើអីយើងមករកចាប់ណៃយើងមកយកជីវិតណៃយើងចាំចាប់ណៃអស់7ថ្ងៃហើយប៉ុន្តែយើងចូលមិនបានដោយសារតពួកម៉ាក់ណៃនឹងវាមានសិលហើយឥឡូវវាទៅបាត់ហើយឥឡូវយើងចូលមកចាប់យកណៃបរោះនោះលើកដៃងល់ថាកុំចាប់ខ្ញុំខ្ញុំក៏មានសិលដែរខ្ញុំក៏មានសារណគមជាទីពឹងដែរចាំមើលខ្ញុំសូត្រណាពុទ្ធាំងសរណង្កាឆាមិធម្មាំងសរណង្កាឆាមិសង្ឃាំងសរណង្កាឆាមិចេះយកមិញលើពួកម៉ាក់សូត្រប្រមាណយកផ្ទួនផ្ទួនពេកនៅក្បែរតិចទៅចេះបានប៉ុណ្ណឹងអមនុស្សមើលឮថាបើគេមានសរណគមជាទីពឹងដែរទុកគេឲ្យរស់ចុះត្រឡប់ទៅវិញទាំងបរោះនឹងរស់បានអាយុវែងតទៅនេះកុំតែមានសរណគមថែរក្សាជីវិតកុំឲ្យស្លាប់បាត់
យើងណាអ្នកកាន់សិល5សិល8គេហៅថាមានដេជះលោកថាសីលដេជះមានសិលហ្នឹងគឺមានដេជះដើរទៅខ្មោចព្រាយអមនុស្សដែលវានៅលើក្លោងទ្វារសម្បីទេវតាសិលទៀតជាងយើងក៏អត់ហ៊ាននៅដែរគេចោះចាញ់ហើយហើយដើរតាមព្រៃតាមផ្សៃខ្មោចព្រាយអមនុស្សឃើញយើងវារត់ផាកញ្ញាំជិះផ្លូវយើងហ្នឹងហើយយើងនឹងដឹងឃើញតែភ្លើងព្រៃហោះមិនទៅរត់ដែរតាមពិតគេរត់ខ្លាចយើងសោះណាញោមមើលកណ្ដាស់ដេជះខ្លាំងប៉ាកែមាន5សីរដេជះញោមមានសិលមានដេជះ1គុណដេជះណណាធ្វើអំពើល្អច្រើនទៅមានដេជះ1ដែរអូហើយបញ្ញាដេជះណណាមានបញ្ញាឆ្លាតក៏មានដេជះអញ្ចឹងទៅហើយមួយទៀតធម្មដេជះអ្នកចេះធម៌អាច្រើនក៏មានដេជះគេគោរពគេស្រឡាញ់មួយទៀតបញ្ញាដេជះអ្នកមានបុណ្យច្រើនគោរពព្រះច្រើនក៏មានដេជះគេគោរពគេស្រឡាញ់អញ្ចឹងដេជះមាន5ក្នុងនឹងមានសិលដេជះមួយដែរអាយអំពីអ្នកប្រកែចាក់ពោះចាក់ពោះមួយជីវិតទល់តែចាស់មិនខ្ចីរស់សិលរស់ទៀនឃើញគេដើរទៅថ្វាយបង្គំព្រះសារីរិកធាតុទីប្រជាឌឺឲ្យគេពុទ្ធៈរណងកចាំមិញថាមិនបណ្ដងកចាំនឹងមកពុទ្ធៈសាឌឺឲ្យគេអញ្ចឹងដើរទៅចាប់ពស់ថ្ងៃមួយទៅចាប់ចំពស់ដែលវាមានរិទ្ធអ្នកក្រៀតមួយដែលវាមានរិទ្ធវាដឹងថាតានេះធ្វើតែអំពើបាបរហូតថ្ងៃហ្នឹងបដៅតានឹងម្ដងសូត្រមន្តអាគមទៅអ្នកក្រៀតវាមានរិទ្ធជាងវាមិនស្ដាប់វាដេញចាប់តានឹងដេញចាប់បកខបកខដេញខំចិត្តដល់ហើយតាមតតានឹងជពុបជើងផាច់ដួលទៅគាត់ធ្លាត់មាត់ថាអាពាកឌឺឲ្យគេហ្នឹងពុទ្ធាំងសរណង្កឆាមិពោះលើគេហ្នឹងឈប់ងក់អោះគេដល់នៅប្រពុតដែរបើអញ្ចឹងគេកូនសាសព្រះដែរកូនឡើងហ៊ានចាក់បានបរោះនោះដឹងថាអោះកំតាអញធ្លាត់មាត់ស្រេចរធរព្រះកុំអីពោះចាក់ស្លាប់បាត់អញ្ចឹងទៅបានពោះហ្នឹងខ្ជាកែវមណីនឹងឲ្យយកទៅបូជាព្រះជង្គងកែវព្រះសារីរិកធាតុអីទៅដើម្បីបានបន់ដល់ខ្លួននេះលើកឡើងថាបើយើងមានសរណៈគុំមានសិលជាទីពឹងជីវិតយើងថិតថេរយើងបានសន្យាជាមួយព្រះថាម៉េចណត្ថិមេសរណំអញ្ញំវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែព្រះពុទ្ធជាទីពឹងវត្ថុដតីជាទីពឹងរបស់ខ្ញុំព្រះអង្គគ្មានទេមានតែព្រះធម៌មានតែព្រះសង្ឃជាទីពឹងហើយបើគ្មានទេអញ្ចឹងឯងមិនបាច់ទៅពឹងធម៌ជ័យអីសីពណ៌10ពណ៌20ទៀតទេពីព្រោះយើងថាឲ្យដតីពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃគ្មានពឹងទេពឹងតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃឯងប៉ុន្តែពឹងរួចទៅឲ្យជើងកោកំងលោកឲ្យសូត្រធម៌ជ័យអីសីពណ៌10ទៀតទៅពឹងធម៌អីសីម្ដងអានឹងបោកព្រះហើយញោមញាតពុទ្ធបរិស័ទយើងបានឧត្តមង្គសុំខមាទោសទម្លាក់ខ្លួនឲ្យទាបឧត្តមង្គគេចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃគឺដើម្បីជិកិច្ចបន្ទាបខ្លួនថាបើខ្លួនមានទោសមានកំហុសអីជាមួយព្រះពុទ្ធព្រះធម៌ព្រះសង្ឃសូមឲ្យលោកអត់ទោសឲ្យដើម្បីសេចក្តីស្អាតស្អំរបស់យើងអានឹងហើយយើងខ្លាយខ្លួនជាឧបាសកឧបាសិកាដ៏ល្អមានព្រះពុទ្ធសាសនាជាទីពឹងឥឡូវយើងបានសិលជាទីពឹងប្រតិបត្តិថែរក្សាសិលរបស់យើងឲ្យមិនតែប៉ុណ្ណោះទូនីតិឧបាសកឧបាសិកាចូលចិត្តស្ដាប់ធម៌អាចូលចិត្តទៅវត្តវាស្វែងរកធ្វើបុណ្យជាមួយនឹងព្រះសង្ឃជាមួយអ្នកចេះអ្នកដឹងកុំទៅស្វែងធ្វើបុណ្យជាមួយបុគ្គលដែលជាទេគណិយបុគ្គលក្រៅសាសនាដែលមូលប្រកាច់ថាខ្លួនឯងជាស្អីជាស្អីប៉ះពាល់ដល់សាសនាបរិស័ទមិនត្រូវទៅឡើយហើយពុទ្ធបរិស័ទត្រូវស្ដាប់ធម៌គ្រប់បប្រតិបត្តិថែរក្សាវត្តបារាមប្រសងពឹងប្រសក់ប្រសក់ពឹងប្រសងបើពុទ្ធបរិស័ទមិនចូលមិនដើរពើវត្តប្រសងក៏លែងមានអ្នកនៅមិនដឹងនៅថាអីបើអត់មានញោមញាតមកអើតមកឈ្ងោកម្ល៉េះហើយប្រសក់ពឹងប្រសងប្រសងពឹងប្រសក់អានឹងគឺយើងមានធម៌ទីពឹងគ្នាថែរក្សាទៅនិយាយពីរឿងទីពឹងនឹងដូរទឹកថែកមួយទៀត
ព្រះកុមារកាសបៈបកែទេសនាណាញោមសម័យព្រះយាយណាមិនយល់អ្ហ្មងក៏ដោយឲ្យទៅលឺលោកទេសដឹងទៅយល់អ្នកណាមិនយល់ក៏ដោយហើយស្ដេចបាយាសិកអើតតាមពង្អួយទៅឃើញមនុស្សហោហែទៅសួរអាមាត្យអាមាត្យថាគេទៅណាគេហ្នឹងគេថាព្រះអង្គហ្នឹងគេទៅស្ដាប់នៃកុមារកាសបៈលោកបកែទេសណាទេសព្រោះឲ្យតែណាមិនយល់ទៅស្ដាប់លោកយល់អាមាត្យខាត់គេសិនឲ្យចាំយើងផងយើងទៅដែរស្ដេចនឹងប្រាប់អាមាត្យអាមាត្យតាមពិតយើងមិនជឿទេបែណានាថាអីស្ដាប់ទៅកើតទៀតមានកំណើតប្រែតកំណើតនរកំណើតទេវតាផលរបស់បុណ្យមានផលរបស់បាបមានយើងមិនជឿទេអត់ជឿសោះប៉ុន្តែយើងចង់ដឹងថាលោកនឹងទេតែម៉េចចង់ទៅស្ដាប់ឲ្យផ្ទាល់អញ្ចឹងខាត់គេយើងទៅជាមួយដល់ទៅជាមួយចង់ទៅផ្ចាញ់ផ្ចាល់ជាមួយលោកទេទៅសួរលោកដោយប្រកាសទិដ្ឋិរបស់ខ្លួនថាខ្លួនមិនជឿថាលោកដតីមានទេមិនជឿថាមាននរកប្រែតទេរិឆានមិនជឿថាមានផលបុណ្យផលបាបទេហើយក៏ទៅស្ដាប់លោកសួរលោកថាតើលោកដតីមានអីអត់លោកជាងល់ថាព្រះអាទិត្យនិងប្រច័ន្ទនឹងវាជាលោករបស់យើងគឺលោកដតីស្ដេចថាអានឹងលោកដតីអើបើលោកដតីផ្សេងពីផែនដីក៏មានកន្លែងគេដតីអញ្ចឹងមានន័យថាលោកដតីមានកំណើតដតីមានបើមនុស្សមានកំណើតដតីក៏មានបាយាសេនឹងថាទៀតឬថាមានកំណើតនរកខ្ញុំមានពួកម៉ាក់មកក្រុមធ្វើអំពើបាបច្រើនណាស់ហើយរៀបស្លាប់ទៅខ្ញុំទៅផ្ដាំថាណែអាសំឡាញ់គេថាឯងធ្វើបាបអញ្ចឹងទៅនរកឥឡូវបើសិនជាណែឯងទៅនរកមែនមកប្រាប់ខ្ញុំផងបានខ្ញុំជឿថាមាននរកឪពុកម៉ាក់ថាកុំភ័យតែខ្ញុំស្លាប់ទៅនរកចាំខ្ញុំមកប្រាប់ហើយបើខ្ញុំមិនបានមកចាំខ្ញុំផ្ដាំគេខ្ញុំផ្ញើសំបុត្រមកឥឡូវគេស្លាប់បាត់អស់តាំងពីថ្ងៃស្លាប់ទល់ថ្ងៃនេះមិនដែលឃើញពីណាមកប្រាប់មិនដែលឃើញណាផ្ញើសបុតមកហើយមិនដែលឃើញមានគេផ្ដាំគេមកហើយបើទៅរួមមានមែនម្លេះគេមកប្រាប់ហើយអញ្ចឹងឲ្យខ្ញុំព្រះអង្គជឿហ្មិចលោកម្ចាស់យ៉ាងគេទៅប្រឆាំងលោកទំនងដែរតាកុមារកាសបៈលោកប្រៀបធៀបថាឧបមាគេយកចោលទៅសម្លាប់រៀបនឹងសម្លាប់ចៅវាសុំថាពេជ្ឈឃាតកុមារសម្លាប់ខ្ញុំខ្ញុំសុំទៅផ្ដាំដល់ប្រពន្ធខ្ញុំផ្ដាំដល់កូនខ្ញុំម៉ែខ្ញុំសិនតើពេជ្ឈឃាតគេព្រមឲ្យចៅមកដែរទេគេថាមិនហ៊ានឲ្យមកតែមកវារត់បាត់បើអញ្ចឹងគេមិនឲ្យមកទេគេត្រូវតែសម្លាប់ហើយអញ្ចឹងយើងទៅនរកនឹងកន្លែងរងទុកកន្លែងវេទនាអត់មានច្បាប់រត់មកប្រាប់យើងបានទេបានជាមិនឃើញមកនោះអើឬមួយដូចគេថាក្នុងរូងភ្នំនឹងមានខ្លាធំធំមកពីណាចូលទៅខ្លាស៊ីហើយមានបរិសម្ណែនថាអញមិនជឿថាមានខ្លាទេតែបើមិនជឿទេចូលទៅមើលឥឡូវនឹងចាំនឹងហ្នឹងបើមានខ្លាមែនចាំអញ្ចឹងមកប្រាប់ហើយស្រាប់តែចូលទៅបាត់សូន្យហ្នឹងយើងជឿឬមិនជឿបើខ្លាមែនគេចេញមកប្រាប់ហើយនេះបានអីមកបើខ្លាស៊ីបាត់ហើយវិញអញ្ចឹងញោមមានពុទ្ធបរិស័ទលោកជឿហើយស្ដេចនឹងជឿថាអញ្ចឹងក៏សមហេតុផលដែរប៉ុន្តែម្យ៉ាងទៀតឧបមាថាមិត្តភ័ក្ដិរបស់ខ្ញុំព្រះអង្គមកក្រុមគេធ្វើអំពើបុណ្យហើយខ្ញុំទៅប្រាប់គេថាណែអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាធ្វើតែអំពើបុណ្យគេថាណែឯងធ្វើបុណ្យអញ្ចឹងទៅកើតក្នុងឋានសួគ៌ហើយខ្ញុំអត់ជឿថាមានឋានសួគ៌ទេឥឡូវបើណែឯងទៅកើតឋានសួគ៌មែនណែមកប្រាប់ដល់ខ្ញុំផងណាថាកុំភ័យសម្លាញ់តែខ្ញុំទៅឋានសួគ៌ខ្ញុំនឹងមកប្រាប់អាបើមិនមកទេផ្ដាំមកឬសរសេរសំបុត្រមកឥឡូវមិត្តភ័ក្ដិមកក្រុមហ្នឹងគេស្លាប់បាត់អស់
ហើយតាំងពីថ្ងៃស្លាប់មកទល់ថ្ងៃនេះមិនដែលឃើញពីណាមួយមកប្រាប់ផងហើយឲ្យខ្ញុំព្រះអង្គជឿថាមានឋានសួគ៌អ្ហ្មេចគាត់ថាទំនងដែរបានលោកប្រៀបធៀបទៀតលោកថាអ្នកទៅឋានសួគ៌អាយុវាខុសគ្នាការបដូរផ្លាស់ទីកន្លែងពីមនុស្សទៅសួគ៌ដូចជានៅត្រឹមតាវតឹងមួយយប់មួយថ្ងៃគេឯនោះស្មើយើងឯនេះយើង100ឆ្នាំយើង100ឆ្នាំស្មើគេមួយយប់មួយថ្ងៃម្ល៉េះហើយឥឡូវយើងអាយុ6 7 8ទៅហើយហើយបើយើងឡើងទៅមិនទាន់បាន 2-3 នាទីផងគេទៅកើតមិនទាន់បាន 2-3 នាទីផងយើងស្លាប់អស់លីងបាត់អញ្ចឹងកំណើតអាយុខុសគ្នាគេទៅគ្រាន់តែអង្គុយមួយសបោះហ្នឹងយើងឯនេះស្លាប់បាត់ហើយរយៈពេលយើងមកប្រិចភ្នែកហ្នឹងគេមិនទាន់បានមកផ្លែតផងនៅឡើយទេអញ្ចឹងបានថាអាយុកាលវាខុសគ្នាឧបមាថាចាំថ្ងៃស្អែកចាំមកប្រាប់ចាំខាងស្អែកមកប្រាប់យើង 2-3 ជាតិបាត់ហើយហើយម្យ៉ាងទៀតទេវតាគេមិនងាយមកយើងទេបើសិនជាគេចុះមកយើងស្រុកមនុស្សគេអត់ស្ូវអង្គុយទេអង្កាលគេមកសួរធម៌ព្រះអីគេមកឈរតាអត់អង្គុយទេក្លិនមនុស្សយើងធំអាក្រក់ដល់ទេវតា100យោជន៍ញោមអញ្ចឹងទេវតាខ្ពើមនុស្សតាអត់ស្ូវហ៊ានមកក្បែរមនុស្សប្រមាណទេគេមកដោយសារមនុស្សមានសិលដូចតួអង្គពុទ្ធអីចឹងទេក្រៅពីនោះគេមិនចង់ទេបបមាយើងកាលកើតជាតង្កូវនៅក្នុងដៅលាមកអញ្ចឹងយើងអត់ចង់ស្លាប់ទេពីណាយាបនងរវាយយើងគិតទេអត់ចង់ស្លាប់ទេប៉ុន្តែដល់ទៅស្លាប់ពីតង្កូវមកឡើងមកកើតជាមនុស្សហើយឲ្យចូលទៅនៅកន្លែងនោះវិញមិនងាយទៅទេទោះបីអាតង្កូវក្នុងនោះផ្ដាំថាណែណែឯងទៅមើលមនុស្សមកបើមានឡានជីមែនមកប្រាប់ផងអញអង្គទៅកើតមនុស្សដែរដល់យើងមកកើតជាមនុស្សក៏មិនបានទៅប្រាប់តង្កូវឯងនោះដែរដឹងហើយទៅគ្រាន់តែយើងគិតឃើញប៉ុណ្ណឹងវាខុសគ្នាបាត់ស្ដាច់នឹងស្ដាប់ជឿយល់សួរតាំងពីវិញ្ញាណរបស់មនុស្សនៅឯណាអ្វីទៅកើតទៀតអីសពបែបយ៉ាងយល់ទាំងអស់ជ្រះថ្លាហើយអំពើបាបពិតជាមានអំពើបុណ្យពិតជាមានប៉ុន្តែប្រកាន់ទិដ្ឋិមួយថាខ្ញុំជឿហើយលោកម្ចាស់បកស្រាយត្រូវប៉ុន្តែខ្ញុំមិនអាចកាន់តាមលោកម្ចាស់បានទេព្រោះទម្លាប់ខ្ញុំជឿអញ្ចឹងតាំងពីដើមខ្ញុំជាស្ដេចប្របីនៃខ្ញុំត្រូវជឿធ្វើអញ្ចឹងខ្ញុំធ្លាប់កាន់សាសនាជំនឿបែបម៉េចខ្ញុំនៅតែអញ្ចឹងខ្ញុំមិនអាចទៅតាមលោកម្ចាស់បានទេខ្ញុំមិនដូរជំនឿខ្ញុំទេគេថាអញ្ចឹងណាស្ដេចបាយាសិនឹងលោកប្រកាន់មានអ្នកដែលធ្លាប់ប្រព្រឹត្តខុសនៅតែខុសឧបមាដូចមនុស្សយើងមានអាចារ្យខ្លះថាសាមណេរមិនអាចយកមកវេបច្ច័យ4មិនឲ្យវេអីអីអញ្ចឹងទៅមិនឲ្យទៅសង្ឃទានមិនឲ្យអញ្ចឹងណានៅតែប្រកាន់ទឹកភេទខុសអីអញ្ចឹងណាថាវាធ្លាប់បុរាណកាន់អញ្ចឹងហើយយើងមិនអាចកែទេយើងកាន់តាមបុរាណកុមារកាសបាលលោកប្រៀបធៀបទៀតថាបរោះ2អ្នកញោមទៅរស៊ីហើយប្រាំងហើយស្រូវទៅនឹកឃើញថាខ្លួនទៅរស៊ីក្រែងលោកបានលុយបានកាក់ដើរផ្សងព្រេងទៅក្រែងបានលុយបានកាក់ស្រាប់តែដើរទៅជួបលាមកក្រៀមឃើញលាមកក្រៀមច្រើនណាស់ក៏នឹកថាយើងនាំគ្នាកើបលាមកក្រៀមហ្នឹងមតនូលម្នាក់យ៉ាងហើយគេយកមកធ្វើជីដែរមកធ្វើអីបានយកមកធ្វើជីព្រោះលាមកក្រៀមហ្នឹងឃើញក្រៀមល្អទូលលាមួយនឹងដើរទៅទៅដល់មុខស្រាប់តែឃើញអាដេញដើមថ្មីអូដើមថ្មីនេះយកទៅតបានធ្វើកណាត់បានយើងគិតបោះអាលាមួយនេះចោលយកថ្មីនេះវិញបរោះម្នាក់នោះថាខ្ញុំមិនបោះទេពីព្រោះខ្ញុំចងវាមិតប្រៃបានស្អាតស្រួលពូលហើយខ្ញុំសុខចិត្តទូលទៅទៀតខ្ញុំអត់ស្រាយទេបរោះម្នាក់ទៀតនេះស្រាយលាមួយក្បត់ចោលចងថ្មីម្ដងស្រាប់តែដើរទៅមុខឃើញកណាត់គេចោលទាំងផ្ទាំងបងនោះប្រាប់ថាណែយើងយកថ្មីទៅនេះដើម្បីត្បាញកណាត់ចុះបើកណាត់មានស្រាប់ហើយយើងមិនយកកណាត់ទៅហ៎បោះថ្មីចោលកើបកណាត់វិច្ឆិកប្រវិច្ឆិកឯនោះថាខ្ញុំអត់ស្រាយប្រវិច្ឆិកខ្ញុំទេព្រោះខ្ញុំបានចងវាស្អាតស្រួលតាំងពីយូរមកហើយខ្ញុំទូលវាដើររាប់គីឡូមកហើយរាប់យោជន៍ហើយឲ្យខ្ញុំស្រាយចេញយ៉ាងម៉េចខ្ញុំមិនស្រាយទេអើបើអញ្ចឹងនៅទូលអាលិមុខនឹងទៀតទៅអញ្ចឹងបងនោះចងទូលកណាត់ម្ដង
ដល់មុខទៀតស្រាប់តែលេងមាសពេជ្រគេចោលមានមាសពេជ្រឡង្កបរោះនោះប្រាប់ថានេះកាប់មាសពេជ្រនេះយកទៅឯណេះស្រ័យកណាត់កបតចោលកាប់មាសពេជ្រដាក់ប្រវិចបរោះនោះនៅតែប្រកាន់ណាស់ខ្ញុំមិនបោះប្រវិចខ្ញុំចោលខ្ញុំមិនស្រ័យទេខ្ញុំចងមកស្រួលបួលខ្ញុំធ្លាប់កាន់ទូលបានចំណាយរាប់យូរហើយខ្ញុំនៅតែកាន់យើងខ្ញុំមិនបោះចោលអើបើចង់ទូលលីមុខទៀតទៅចឹងឯណេះទូលសិតតែមាសពេជ្រដើរត្រឡប់មកផ្ទះវិញមកដល់តាមផ្លូវមេឃភ្លៀងភ្លៀងអាចទៅទឹកប្របិចនឹងជោកអាលៀមមួកនឹងហូរពេញតែខ្លួនទាំងអស់ហើយបរោះម្នាក់នោះគេមានមាសពេជ្រប្រឡាក់ដីខ្សាច់បន្តិចៗទៅមេឃភ្លៀងមកលឿងសានឡើងភ្លឺឆ្វាំងស្រាប់តែដើរមកដល់ផ្ទះវិញខាងម្នាក់ដែលមានមាសពេជ្របងប្អូនរត់មកព្រូគេខ្វាមកក្តាប់មកក្តាប់ចែកគ្នាតិចម្នាក់តិចម្នាក់ចែកគ្នាហើយដល់តែម្នាក់ទៀតនោះប្របិចលៀមមួកទម្លាក់មកព្រូបងប្អូនរត់មកព្រូស្រែកមើលសិនលៀមមួកឡើងរីកស្គុយពេញអាដែងកណាត់ហ្នឹងអត់បានប្រយោជន៍អីបានកុមារកាសបៈលើកឡើងថាព្រះអង្គមិនព្រមកែប្រែជំនឿនិងទិដ្ឋិខុសរបស់ព្រះអង្គប្រៀបដូចម្នាក់ដែលទូលលិមួកនឹងអញ្ចឹងដែរគេដោតាំងទីកណាត់ដោយកលុយយកមាសឲ្យឯងនៅតែមិនព្រមដោឥឡូវគេបានមាសចែកគ្នាលាន់ឯងលិមួកអញ្ចឹងហើយព្រះអង្គមិនដោព្រះអង្គដោតែបរោះទូលលិមួកនឹងស្ដេចតរសម្រេចខ្ញុំបើដូច្នេះប្រខំចិត្តអញធ្វើបន់គេឲ្យអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅអញខំធ្វើបន់គេអាម៉ាត់រៀបចំធ្វើបន់បានតែឯងស្ដាច់ធ្វើទៅនៅតែខ្ជិលខ្ជាទៀតມັນបានចូលប្រកេនចូលឧទ្ទិសអីអីចឹងអាចង្ហាន់អាបាយចុងអង្គអាសពុទ្ធសាដកស្បែកកណាត់កគ្រីងក្រាំងពួកអាម៉ាត់ថាស្ដាច់នេះស្ដាច់ទម្រិះមិនដែលធ្វើបន់ដល់ធ្វើបន់ម្ដងឲ្យខ្ជិលខ្ជាឲ្យມັນគោរពទៀនអាងតែឯងមានខ្ជិលខ្ជាមិនបានចូលគោរពប្រសងគោរពអីស្រាប់តែអាម៉ាត់លើកដៃប្រាថ្នារៀងរៀងខ្លួនព្រះអង្គឲ្យកើតជាតិណានាកំឲ្យជួបស្ដាច់នឹងឲ្យសោះមួយប្រាថ្នាមិនឲ្យជួបមួយប្រាថ្នាមិនឲ្យជួបស្រាប់តែដល់ពេលស្ដាញ់លឺអាម៉ាត់ប្រាថ្នាចឹងអាម៉ាត់ព្រមិចក៏នាំនាងប្រាថ្នាមិនឲ្យជួបយើងព្រះអង្គគិតមើលទៅជាងហាន់ដែលព្រះអង្គយកមកធ្វើទៀនសម្បិតតែប្របាទព្រះអង្គមិនហ៊ានប៉ះផងដោយសពុតសាដកព្រះអង្គយកមកធ្វើទៀនសម្បិតតែប្របាទព្រះអង្គមិនហ៊ានជួនផងហើយយកមកធ្វើទៀនចឹងខ្ញុំព្រះអង្គសូមប្រាថ្នាអនាគតលែងឲ្យជួបព្រះអង្គណាអាម៉ាត់កុំចឹងអីអាម៉ាត់យើងព្រះរបស់ណាអាម៉ាត់យករបស់នឹងធ្វើទៀនឲ្យដូចយើងដែរទៅបានខំធ្វើបន់ធ្វើទៀនអង្គេងតែងទួចញោមមកដល់តែពេលស្លាប់ទៅគឺទៅកើតជាទេវតាអង្គេងដែរអស់អង្គេងកើតពុកមានបរិវារចោមរោមឯងកើតមកអស់ឯងបានជាទេវតាមួយនៅតាចាតមហារាជិកាអត់មានបរិវារអីមួយសោះហើយនិយាយពីកបំបតិដែលនៅជាមនុស្សជាក្មេងកងវិលគោកាប់មែកឈើប្រគិនលោកធ្វើជំរំក្មេងគោហ្នឹងស្លាប់ទៅទៅកើតឋានសួគ៌ឯនោះដល់ទៅចុះពីឋានសួគ៌មកកើតជាកបំបតិបានពោះហើយពេលថ្ងៃលោកហោះទៅសម្រាប់នៅវិមាននៃឋានសួគ៌ហ្នឹងឃើញទេវបុត្រហ្នឹងអង្គុយតែឯងតំងតម៉ោតក៏សួរថាណែគេមកកើតជាទេវបុត្រមួយមួយមានស្រីស្នំក្រុមមកកើតទេវតារាប់ម៉ឺនជាបរិវារហូចឯងមិនក៏កើតមកតែម្នាក់ឯងអញ្ចឹងអត់មានបរិវារព្រះអង្គអើយព្រះអង្គខុសហើយព្រះអង្គផ្ដាំទៅប្រាប់មនុស្សលោកផងបើធ្វើបន់ធ្វើទៀនឲ្យគោរពទៀនផងកុំឲ្យដៅខ្ជិលខ្ជាកុំបោះឲ្យចូលប្រគេនឲ្យដៅគោរពហើយប្រាប់គ្នាគ្នាផងធ្វើបន់កំអាងធ្វើតែឯងវាក្រញៀតហើយចឹងប្រាប់គ្នាគ្នាឲ្យញៀតមិត្តភ័ក្រម្រាក់ខ្លៅចូលរួមជាមួយផងទៅណាមកណាវាមានញៀតកើតជាទេវតាទាំងអស់គ្នាកើតជាមនុស្សទាំងអស់គ្នាខ្ញុំព្រះអង្គវាក្រញៀតអភ័ព្វញៀតដោយសារធ្វើទៀនមិនគោរពទៀនហើយអត់មានញៀតណាចូលរួមជាមួយអញ្ចឹងបានយើងត្រូវតែប្រាប់គ្នាគ្នាឲ្យចូលរួមជាមួយនឹងណាបានកបានបតិយករឿងនឹងមកប្រាប់ឥឡូវហ្នឹងប្រអិនណាចាប់ទេវតាហ្នឹងលែងឲ្យនៅកន្លែងនោះទៅនៅសមុទ្រខ្សាច់បាត់ហេះ
អញ្ចឹងទេវតានឹងគ្មានបរិវារទៅនៅសមុទ្រខ្សាច់ទល់អសពថ្ងៃខ្ញុំមើលកណ្ដាស់បានកើតជាទេវបុត្រមិនគេដែរប៉ុន្តែអត់មានញាតមកពីមិនគោរពទានអញ្ចឹងយើងឃើញថាសទ្ធាជ្រះថ្លារបស់គាត់តាំងពីដើមផ្លូវខុសមកដើមផ្លូវត្រូវមកប៉ុណ្ណឹងដែរហើយយើងទាំងអស់គ្នានឹងអញ្ចឹងដែរណាខ្ញុំធ្លាប់យល់ខុសធ្លាប់ប្រកាន់ធ្លាប់មើលងាយពុទ្ធសាសនាមើលងាយប្រសង់មើលងាយអាចារ្យអីបែបណាឥឡូវជីវិតចុងក្រោយហើយបែររកផ្លូវត្រូវឈានជើងដើរតាមស្នាមព្រះយគុលបាទធ្វើតំណាដើរតាមផ្លូវព្រះកុំឲ្យវិលកំណើតទៅនរកប្រេតដេរេឆានអសូរកាយអបាយ4នាំខ្លួនទៅកើតជាមនុស្សខ្វាក់ខ្វិនខ្វង់ខ្លងគោពិការព្រីអ្វីទៀតឡើយឲ្យកើតមកជួបទៅនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះឲ្យបបានទៅឋានសួគ៌ទៅទាំងអស់គ្នាយកអាត្មាទៅផងវិសាខានៅចាំយើងឯណោះអត់តាន់បានមួយខែទេញោមវិសាខានៅនឹងមានរតីអត់តាន់បានមួយខែទេអាណាថាបណ្ឌកសេដ្ឋីជាមួយព្រះសាមេត្រីនៅដោះសិនឯណោះអត់តាន់បានមួយខែដែរហើយបើញោមទៅជួបសួរធម៌អាផ្ទាល់ហើយកុំភ្លេចយកអាត្មាទៅជាមួយផងហើយដល់ពេលព្រះសាបានត្រាស់ញោមចុះមកអាត្មាចុះមកជាមួយដែរជួបគ្នាតទៀតនេះណាយើងបានធ្វើបុណ្យជួបគ្នាប៉ុណ្ណឹងណាកុំភ្លេចពីអតីតមកពីជាតិមុនមុនមកយើងធ្លាប់ធ្វើបុណ្យជួបគ្នាដែរបានជាតិនឹងជួបគ្នាឥឡូវយើងធ្វើបន់ជាមួយគ្នាទៀតអនាគតទៅយើងជួបគ្នាអញ្ចឹងទាំងអស់ទៀតកុំឲ្យមានយាយតាណាវិលវិវត្តកំណើតទៅជាបុណ្យកតុយមួយឲ្យបានឲ្យសោះណាកុំឲ្យសោះកុំទៅនរកប្រែតទេរឆានអសូរកាយឈប់ខ្វាក់ខ្វិនខ្វង់ថ្លង់ក៏ពិការព្រះជាតិនេះតទៅមុខមានបញ្ញាដើរតាមព្រះទាំងអស់គ្នាជ្រោកក្រមមលុបពុទ្ធសាសនាមានដាបៃតាជីដូនជីតាដែលស្លាប់បាក់បែកចែកឋានទៅសូមទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាហើយញោមញាតិទាំងអស់ប្រគុណម្ចាស់គ្រប់ព្រះអង្គមានបំណងបងយ៉ាងណាសូមឲ្យបានសម្រេចសូមបិណ្ឌបាតញោមញាតិទាំងអស់ឲ្យលះជំងឺចោលឲ្យអស់ទាំងអស់គ្នាឲ្យបានអាយុសុទ្ធតែជាង100ហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាការសម្ដែងសន្មតចប់ទេបាទThank you.